ដាក់មុខរត់ឈូអាយ៉ាអាយ៉ាមកហើយនេះយកបានដួលមួយអាយយបាទដល់វគ្គវាយយកវាយយកពីឆ្វេងឥឡូវលេងមួយចង់បាសដៃបាសជើងយកបានពីរត់ដួលល្អណាស់ល្អណាស់ខ្លីមកយកបានខ្សែត្រង់អាយ៉ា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 ឈូមួយទៀតណែបងប្អូនយើងហើយបាទអូនរត់ទៅជ្រៀកបងប្អូនណានេះ អូមកគ្រាប់នេះដល់កហើយបងប្អូនណាមកគ្រាប់នេះដល់កហើយបើកឆាកមកដល់កហើយបាទនេះបាទនេះប៉ាត់អាមុខឬមិនទេអូបាទកន្លំស្អាតមែនតើមកគ្រាប់នេះឥឡូវសម្រាប់បាល់ចូលសេវាលើកមកពីឆ្វេងរត់ទប់រុញពីឆ្វេងរត់ណាស់បច្រាសកៃមួយអាយយបាទចាញ់ឬក៏ចូល មួយគ្រាប់នេះចាញ់ឬក៏ចូលអូបាទចាញ់ក្រៅ1ទល់នឹង4ហើយសម្រាប់ថ្ងៃនេះផងដែរបងប្អូនណារត់ឡើងមកភ្នំពេញដើម្បីធ្វើការសងសឹកជាមួយហៀឆ្វេងលេង6ម៉ែត្រទល់នឹង5ម៉ែត្រក្រោយក្នុងលេង12ម៉ែត្រដូចគ្នាហើយសម្រាប់កុកនេះអាចនិយាយថាអង្គបេធ្ងន់ហើយបងប្អូនណាពូរត់ចាញ់ម្ដងហើយឥឡូវរុញទប់បានពីឆ្វេងណា ដាច់ចកេះរោតពតបងប្អូនហើយមកគ្រាប់នេះ2ទល់នឹង4ឥឡូវយើងមកតាមដានក៏ដូចជារីករាយទស្សនាការប្រកួតនៅលើទីលានជាបន្តសេវាមកពីឆ្វេងរោតទៅបានគប់ពីឆ្វេងរោតឈូមួយនេះយកបានអាយ៉ាអាយ៉ាអាយ៉ាចូលមួយទៀតវ៉ាវដាច់ចកេះរោតបានហើយបងប្អូនណានិយាយដល់ហៀឆ្វេងគាត់បជាបាល់ច្បាស់បងប្អូនណាបជាបាល់ច្បាស់ ឥឡូវបាល់នេះបន្ទុកឡើង3ទល់នឹង4មួយក្រៅ3គ្រាប់បងប្អូនយើងហើយបាទហើយការប្រកួតនេះគឺកំពុងតែមានការភ្លីងធ្លាក់ខ្លាំងមែនទែនបងប្អូនហើយបាទនៅរាជធានីភ្នំពេញទឹកដីការ៉េ7ស្ទឹងកញ្ជ័យចេញក្រៅបាត់មួយទៀតបន្ទុកឡើង4ស្មើអូបាទ ឥឡូវយើងមើលយ៉ាងណាយ៉ាងណីបងប្អូនណាបន្ទុកមករោល4គ្រាប់មិនមែនជារឿងធម្មតាទេណាយកបានពីឆ្វេងរត់គប់បន្តទៀតឆ្វេងរុញមកវិញឈូមួយវិញពីរត់ល្អណាស់យកបានរត់ឈូមួយទៀតឆ្វេងស្ដាំស្ដាំឆ្វេងអូយបាទកែង90តាមម្ដងបងប្អូនហើយអធិស្ឋានបងប្អូនណាកែង90មិញមិញនេះគឺកែង90មិនមែនចូលលីងទេគឺក្រៅលីងទៅស្ទើចេញស្ទើចូលបន្តិចបងប្អូនណា ឥឡូវយើងទស្សនាបន្តបន្ទុកលើបាត់ហើយបងប្អូនណារុញមួយដួលអាយយមកវិញពីឆ្វេងរត់ឈូសទប់បានបច្រាស់សកៃមួយនេះដាច់ចកេះរត់បាត់ទៀតហើយដាច់ចកេះអូនរត់បាត់ទៀតហើយបងប្អូនយើងហើយឥឡូវបន្ទុក6ទល់នឹង4សេវាត្រៀមក្នុងការលើកទាត់ចេញមកពីទាឆ្វេងពោញៀនរុញមួយនេះនេះបាទល្អណាស់ដួលមួយអត់ដល់លីងក្រោយទេបងប្អូនហើយបាទ ស្លាយមួយពីអូនរ៉ូតយកបាល់បានប៉ុន្តែអត់ដល់លីងក្រោយឥឡូវយើងមកតាមដានក៏ដូចជាទស្សនាការប្រកួតនៅលើទីលានជាបន្តរុញមួយនេះទៅបានឈូមួយពីរ៉ូតនេះបាទដាច់ពត់វិញមកគ្រាប់នេះឲ្យរ៉ូតដូចជាមានបញ្ហាជង្គង់ហើយបងណាសម្រាប់ការស្លាយមិញមិញនេះស្លាយមិញមិញនេះគឺលបកជង្គង់បាត់ហើយបងណាលបកជង្គង់ហើយនេះឥឡូវសវ៉ាចេញពីរ៉ូត យកបានពីហៀឆ្វេងការ៉េ7រុញមួយប៉ោលមកលើអាយយបាទរុញក្រោយស្អាតស្អាតមែនទែនពីឆ្វេងឥឡូវដាក់មុខមួយរុញពីរ៉ូតឱកាសរកបន្ទុកតាមពីក្រោយពីរ៉ូតទៅជ្រៀកនេះចេញក្រៅបន្ទុកបានមកខាងរ៉ូតវិញមកណា5ទល់7 ខាងរត់5ខាងមក7 5 7បងប្អូនហើយឥឡូវសេវាបន្តចេញទៅទៀតហើយពីរ៉ូតទប់បានវិញពីឆ្វេងនេះ ចំខ្សែបាត់ហើយ អូយបាទចំខ្សែបងប្អូននេះចំខ្សែបងប្អូនយើងដល់កហើយមកគ្រាប់មកគ្រាប់ពីឆ្វេងឥឡូវសេវាក្នុងការលើកចេញពីហៀឆ្វេងការ៉េ7រុញមកក្រោយឈូមួយពីរ៉ូតតបបានលើកមកលើរ៉ូតទៅកដាលនេះបាទបាសដៃបាសជើងអូយបាទប៊ីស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 អូយបាទរបកជង្គង់ទាំងសងខាងបងប្អូនណាបាទរ៉ូត រ៉ូតកាជ្រៀកឬបងប្អូនយើងស្គាល់ថារ៉ូតព្រៃវែងឥឡូវសវ៉ាលើកទាត់ពីរ៉ូតនេះអូបាទបាល់នេះចេញក្រៅ ស៊ីផ្លែសេវាពីរ៉ូដែរមកគ្រាប់នេះឥឡូវ7 8មកវិញហើយមកមុនណារុញមួយទប់បានឈូសែត្រង់ចេញក្រៅបាត់ហើយមកមុនហើយពីរ៉ូឥឡូវយើងមកតាមដានក៏ដូចជារីករាយទស្សនាការប្រកួតនៅលើទីលានជាបន្តសេវាដូរមកពីឆ្វេងរុញមួយឈូសល្អណាស់បងប្អូនហើយបាល់ឆ្វេងមកគឺថៃថៃយកបានឌូលហើយបាននេះអាយ៉ាអាយ៉ារុញមកក្រោយរត់ទប់គោះទៅក្រោយខ្ពស់ខ្ពស់សារទឹកបាត់ហើមមកវិញដល់ដល់លីងក្រោយគឺថាពេញពេញប៉ោលចេញក្រៅបាត់ឥឡូវសេវាទាត់ចេញពីរ៉ូតឱកាសតាមស្មើអូយបាទ7ស្មើរ៉ូតគាត់ល្អផ្លែសេវាបងប្អូនណាសេវាគាត់គឺពិបាកទប់ឥឡូវស្មើហើយល្អលេងសេវាបន្តទៅទៀតនេះរុញរ៉ូតឈូកដាលរុញមកពីឆ្វេងកដាលទល់កដាលនេះខ្សែត្រង់ចេញក្រៅបងប្អូនហើយបាទចេញបាល់មកស្រូវមកស្រូវឥឡូវគេថាបន្ទុក8បានមកខាងរ៉ូតធ្វើការដូរលេងមួយធ្វើការដូរលេងមួយហើយបាល់នេះពីរ៉ូតឥឡូវនេះបងប្អូនប្រិមិត្តយើងជាមើលក្រោយពីដូរលីងតើនឹងមានរឿងអ្វីកើតឡើងជាបន្តទៀតដូរលីងប៉ុន្តែអត់មានការដូរសវិសទេបងប្អូនណាដោយសារតែលក្ខខណ្ឌនៃការលេងគឺបានកំណត់រួចជាស្រេចហើយឥឡូវឈូទៅក្រោយមួយលើកមកវិញពីរ៉ូតបាល់នេះទើបបានទីឆ្វេងរ៉ូតចាប់ផ្ដើមលេងហើយនេះរុញមួយអាយយឈូខ្សែត្រង់រុញមួយពីឆ្វេងរ៉ូតឈូបន្តនេះបាទស្ទើស្ទើមកគឺថាហោងពោះដល់នេះទើបបានវ៉ាវលើកទើបបានទីឆ្វេងបាញ់បាល់ធ្ងន់ធ្ងន់លឿនលឿនរុញមួយផ្លឹបទៀតនេះរ៉ូតឈូបាននេះរុញមួយពីឆ្វេងឈូបច្រាសកាមកវិញនេះអត់ដល់លីងក្រោយទេបាល់ដូរបានមកខាងហៀឆ្វេងការ៉េ7 បាទ ឥឡូវបងប្អូនប្រិមិត្តសេវាលើកចេញពីធាឆ្វេងទៅវិញនេះយកបានពីរ៉ូតបាននេះឈូមួយអូបាទច្បាស់ណាស់ច្បាស់ណាស់បជាបាល់ច្បាស់ណាស់បងប្អូនណាពីឆ្វេងឥឡូវបន្ទុកឡើងបន្ទុកឡើងបងប្អូនណាបន្ទុកឡើងស្មើមកវិញមកនេះឥឡូវសេវាក្នុងការបន្តទាត់ចេញទៅទៀតហើយពីឆ្វេងរុញមួយពីរ៉ូតមកលើនេះបាទស្លូទប់បានគោះ អូបាទនេះពីឆ្វេងច្បាស់មែនតើមកវិញលឿនលឿនអូយលឿនណាស់លឿនណាស់ដាច់ជាកែពតបងប្អូនហើយបាទមកគ្រាប់នេះបជាបាល់ច្បាស់ដូចគ្នាបងប្អូនណាល្អប៉ះស្អាតហើយគូនេះ បាទត្រាត្រាពីរគ្រាប់បងបាទ ឥឡូវសេវាដូរក្នុងការលើកទាត់ចេញពីរ៉ូតព្រៃវែងរុញពីរ៉ូតរុញមួយពីឆ្វេងរ៉ូតលេងខ្សែត្រង់ចេញក្រៅឥឡូវសេវាក្នុងការលើកទាត់ចេញពីបងឆ្វេងក្រេ7អូយបាទសេវាល្អខ្លាំងមែនទែនឥឡូវបាញ់ទៅក្រោយមួយរុញពីរ៉ូតយកបានដួលបាននេះរ៉ូតលេងមកក្រោយចេញក្រៅបងណាចេញក្រៅបន្ទុឡើង5 4 8ឥឡូវសេវាបន្តពីហៀឆ្វេងក្រេ7ទៅទៀតហើយនេះស្លូស្លូមករុញមួយគប់មកវិញពីរ៉ូតយកបានដួលហើយបាននេះអាយ៉ាស់មកក្រោយងើបទាន់មួយស្លូខ្សែត្រង់ល្អណាស់បងប្អូនណាក្រោយវិញរុញពីឆ្វេងលេងមកវិញពីរ៉ូតឈូមួយខ្សែត្រង់រ៉ូតបច្រាសកីមកក្រោយទើបបាននេះរ៉ូតឈូខ្សែត្រង់គោះមួយបាសដៃបាសជើងអូយបាទមួយគ្រាប់មួយគ្រាប់នេះមកក្រោយវិញល្អណាស់ទើបបែកថ្នាក់បាត់ហើយបងប្អូនណាបែកថ្នាក់បាត់ហើយបែកថ្នាក់បាត់ហើយ ឥឡូវយើងមករៀបរៀងទស្សនាបន្តសមាទៅនេះរុញមកវិញពីរ៉ូតហៀឆ្វេងទុកបានបាសដៃបាសជើងអត់ស៊ីបាច្រាសកីពីរ៉ូតមួយចេញក្រៅបាតទៀតបន្ទុក11មកណាមួយរ៉ូលឡើងច្រើនច្រើនណាមកណាពីឆ្វេងឥឡូវសវ៉ាចេញពីហៀឆ្វេងទៅនេះរ៉ូតរុញទប់មួយល្អណាស់គោះអោនយកបានរ៉ូតឈូមួយទំហឹងទប់បានលើកទៅលើ រ៉ូតឈូដាក់មកយកបានរុញរ៉ូតរុញមកក្រោយតបបានអាយយនេះកវត្តខ្លួនកវត្តប្រានណូបាទស្មើស្មើស្អាតណាស់ឥឡូវនេះបជាបាល់បជាបាល់ជ្រុងធំល្អណាស់ប៉ុន្តែបាល់អត់ឆ្លងវលេទេឥឡូវសេវាបានមកលើដៃអូនរ៉ូតមកណាឱកាសលើកទាត់មកវិញនេះតបបានពីរ៉ូតជាមើលមើលឱកាសរកបន្ទុកបានឬក៏មិនបានចេញក្រៅអូបាទអ្នកក្រៅស្រែកជួលអ្នកក្នុងបលែងបាល់ចេញក្រៅខ្ទង់ចង់1ម៉ែត្របងប្អូនណាឥឡូវ9 9 11សេវាទៅពីរ៉ូត ឈូមួយពីឆ្វេងរោតយកបានរុញមកស្មើល្អណាស់ដួលមួយពីរោតនេះចេញក្រៅបាតទៀតចេញក្រៅបាតទៀតបងប្អូនហើយបាទចេញក្រៅបាតទៀតហើយបន្ទុ10 11 10 11មកវិញហ្នឹងណា10 11មកវិញហើយឥឡូវយើងមកទស្សនាបន្តនេះរុញឱកាសរកបន្ទុតាមស្មើពីរ៉ូតមួយគ្រាប់នេះបានឬក៏មិនបានរុញទប់បានពីរ៉ូតយកបានពីឆ្វេងទប់បានពីរ៉ូតលឿនលឿនឱកាសតាមស្មើ11ស្មើមកវិញហើយបងប្អូនប្រិមិត្តយើងហើយ11ស្មើ ឥឡូវនេះបងប្អូនប្រិមិត្តយើងរត់របន្ទុតាមស្មើមកវិញបានហើយនេះរុញរត់ឈូសាត្រង់បន្តខ្វេមកវិញទីឆ្វេងរត់លេងសាត្រង់ឈូមួយពីឆ្វេងដួលឲ្យបាននេះទៅមួយទៀតនេះងើបមកយកបានមកស្អាតបាននេះរត់ទៅមកគ្រាប់ទៀតល្អណាស់បងប្អូនណាក្បែរក្បែរខ្សែទៅមួយទៀតនេះខ្សែត្រង់ទុកបានលើកមកលើចេញក្រៅបានហើយចេញក្រៅហើយ បន្ទុបានមកខាងរ៉ូត12ទល់នឹង11អាយ៉ាអាយ៉ាឥឡូវសវ៉ាបន្តចេញពីរ៉ូតទៅហើយនេះ12 11ឈូពីរ៉ូតរុញពីឆ្វេងរ៉ូតទប់មកវិញពីឆ្វេងអូបាទបាល់ថៃថៃពីឆ្វេងមកគឺស្រាវណាស់បងប្អូនយើងនេះគប់មួយពីរ៉ូតយកបានខ្លីរ៉ូតលេងទៅក្រោយមួយមួយដាក់មុខរ៉ូតឈូអាយ៉ាអាយ៉ាមកហើយនេះយកបានដួលមួយអាយយបាទដល់វគ្គវាយយកវាយយកពីឆ្វេងឥឡូវលេងមួយចង់បាសដៃបាសជើងយកបានពីរ៉ូតដួលល្អណាស់ល្អណាស់ខ្លីមកយកបានខ្សែត្រង់អាយ៉ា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 ឈូមួយទៀត ចេញក្រៅបាត់ហើយបងប្អូនណាអត់ចូលអត់ចូលសងដៃទាំងពីរទេបងប្អូនស្ដាយមែនតើទីរ៉ូតរ៉ូតនេះជួលបរទេសមកបក់មួយបងប្អូនណាជួលបរទេស ស្មាន7ម៉ោងដល់ហើយ ឥឡូវនេះបងប្អូនណាការប្រកួតកាន់តែក្តៅហើយបងប្អូនណាកាន់តែក្តៅដូចបាយពុះហើយបន្ទុ11 12ចេញក្រៅបាត់សេវាមកពីហៀឆ្វេងឥឡូវបាល់ដូបានមកខាងអូនរ៉ូតឥឡូវសេវាទៅពីរ៉ូតឱកាសរកបន្ទុជាបន្តឈូមួយអូបើចេញក្រៅបាត់ហើយបន្ទុបានមកខាងរ៉ូត13ទល់នឹង11ឥឡូវសេវាបន្តទៅទៀតហើយពីរ៉ូតកជ្រីរុញមួយខ្វេរ៉ូតឈូស្រាស្រាលទេរុញមកវិញខ្សែត្រង់រ៉ូតឈូជាបន្តមួយទៅមួយមកឈូលើកទៅលើបាទនេះឆ្វេងអូបាទកលអត់ដល់ទេបងប្អូនណាអត់ដល់ទេ14បានមកខាងអូនរ៉ូតហើយពេលនេះ14ហើយបងប្អូនណាគូសងសឹកនេះគឺថាល្អលេងមែនទែនបងប្អូនណាល្អលេងមែនទែន បាត់តែ ហើយបងឆ្វេងចាប់ម៉ាក់នៅសារ៉ូតវិញហើយបងប្អូនណាពេលនេះចាំបន្ទុកវិញហើយឥឡូវសវ៉ាលើកពីរ៉ូតឱកាសយកជ័យជំនះជាលើកទី1អីយយដួលបាត់ហើយនេះរុញមកវិញទីឆ្វេងរុញមួយខ្ពស់ខ្ពស់មកវិញខ្លីយកបានដាក់មុខរុញមកក្រោយរ៉ូតចាប់ដើមសង្គ្រប់យកជ័យជំនះហើយនេះតបបានលើកមកលើពីឆ្វេងរ៉ូតទៅមកគ្រាប់ទៀតរោលឆ្វេងលើកមកលើវ៉ាវទៅមួយទៀតនេះអូបងឆ្វេងរត់លេងតែឆ្វេងយកបណ្ដោយឥឡូវរុញឆ្វេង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 ទៅស្ដាំមួយគឺថាដាច់ចង្កេះហើយឥឡូវមកពុះពោះរត់ឈូលើកទៅលើវ៉ាវមកវិញលឿនលឿនរត់លើកចាំមើលមើលបានជ័យជំនះឬមិនបានតបអាយយគោះមកលើរុញពីរត់លើកខ្លីរត់នេះបាទរុញទៅស្ដាំមកវិញរត់ឈូទៅឆ្វេងអូហូយទីបំផុតជំនួបនៃការសងសឹកជ័យជំនះបានមកខាងរត់ទានជ្រាបវិញហើយបងប្អូនណាដោយលទ្ធផលបន្ទុកបាននេះគឺថា15ទល់នឹង11គ្រាប់បងប្អូនយើងអរគុណច្រើនសម្រាប់ការតាមដានទស្សនា បាទ